បាទពុកម៉ែបងប្អូនថ្ងៃនេះមានរថយន្តពីរគ្រឿងចង់ឲ្យពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នាសម្រាប់រថយន្តពីរគ្រឿងនេះវិញគឺជា model Hummer បាទឆ្នាំផលិត2006និងឆ្នាំផលិត2005ហើយសំណៅខាងមុខខ្ញុំបាទនេះវិញផងដែរបាទគឺឆ្នាំផលិត2006ណាពុកម៉ែបងប្អូនណាបាទឯតាឡានខាងក្រៅបាទគឺនៅស្អាតលះមួយជុំទាំងទឹកថ្នាំតែម្ដងណាពុកម៉ែបងប្អូនណាបាទនៅស៊ីន100%អត់ទាន់មានការបាញ់ជួសកន្លែងណាទេពុកម៉ែបងប្អូនបាទហើយក៏រថយន្តមួយគ្រឿងនេះគឺអត់មានប្រវត្តិបុកប៉ះកាត់តស្ងោដូពណ៌ដែរពុកម៉ែបងប្អូនបាទពាក់ព័ន្ធនឹងឯកសារគ្រប់ស្របច្បាប់ត្រឹមត្រូវណាពុកម៉ែបងប្អូនណាបាទឯតាខាងក្នុងវិញគឺនៅស្អាតភ្លឹងអត់មានការបាក់បែកប្រេះស្រាំកន្លែងណាទេណាពុកម៉ែបងប្អូនណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចាប់អារម្មណ៍ចំពោះបាទរថយន្ត Hummer បងប្អូនអាចមកមើលនៅទីតាំងផ្ទាល់បានណាពុកម៉ែបងប្អូនណាបាទសម្រាប់ពុកម៉ែបងប្អូនដែលមានរថយន្តផ្ទាល់ខ្លួនហ្នឹងចង់វាយដូរហ្នឹងបាទបងប្អូនអញ្ជើញមកដល់ទីតាំងមកចរចាជាក់ស្ដែងណាពុកម៉ែបងប្អូនណាបាទយើងគិតថា Hummer ពីមុនគឺថ្លៃមែនតើណាពុកម៉ែបងប្អូនណាបាទកាន់លុយ6 70000សម្រាប់មកដល់ឥឡូវនេះគឺបងប្អូនកាន់លុយទៅ10000ជាងអីបងប្អូនអាចធ្វើការបាទទិញរថយន្ត Hummer មួយគ្រឿងនេះយកទៅប្រើបានណាពុកម៉ែបងប្អូនណាបាទឥឡូវយើងទៅមើលឆ្នាំផលិត2005វិញម្ដងហើយសម្រាប់ឆ្នាំផលិត2005នេះវិញបាទគឺបានធ្វើការបំពាក់ហ្គាសរួចរាល់ហើយអស់ហើយអញ្ចឹងបងប្អូនយកទៅចំណេញពេលវេលាចំណេញថវិកាបាទអត់ចាំបាច់ត្រូវចំណាយពេលវេលាចំណាយលុយទៅរៀបចំអីទៀតទេណាពុកម៉ែបងប្អូនណាបាទបងប្អូនយកទៅដឹងតែប្រើប្រាស់តែម្ដងក៏ដូចជាពុនឆ្នាំក៏ដូចជាឈៀកអីហ្នឹងគឺយើងបានធ្វើការរៀបចំឲ្យរួចស្រេចបាច់អស់ហើយណាពុកម៉ែបងប្អូនណាបាទអញ្ចឹងយកទៅគឺចំណេញតែម្ដងណាពុកម៉ែបងប្អូនបាទហើយបងប្អូននេះបញ្ជាក់ថាបងប្អូនដែលមានរថយន្តផ្ទាល់ខ្លួនចង់មកវាយដូរហ្នឹងបងប្អូនអញ្ជើញមកដល់ទីតាំងមកពុកម៉ែបងប្អូនណាបាទកលុកកលៀតបាទគឺនៅស្អាតនៅភ្លឹងផ្នែកខាងក្នុងបាទគ្រឿងជ័រគ្រឿងអីគឺនៅស្អាតភ្លឹងតែម្ដងណាពុកម៉ែបងប្អូនណាបាទហើយនេះបញ្ជាក់ហើយបញ្ជាក់ទៀតថាសម្រាប់រថយន្តបាទខ្ញុំបាទបានលក់ជូនឲ្យពុកម៉ែបងប្អូនបាទសុទ្ធតាជារថយន្តស្អាតស្អាតបាទអត់មានប្រវត្តិបុកប៉ះកាត់តស្ងោរោពណ៌ទេណាពុកម៉ែបងប្អូនបាទសម្រាប់ព័ត៌មានលម្អិតចុងក្រោយបងប្អូនអាចធ្វើការតាក់ទងមកលេខខ្ញុំបាទផ្ទាល់ណាពុកម៉ែបងប្អូនបាទចង់ដឹងតម្លៃបងប្អូនអាចមើលនៅចុងវីដេអូបានបាទអរគុណច្រើនពុកម៉ែបងប្អូន។